Richard Branson 5ចំណុចសារគ្រឿងកំពូលកំពូលតែតែចែករំលែកដល់អ្នកដើម្បីភាពជោគជ័យបន្ទាប់ពីបោះបង់ការសិក្សានៅអាយុ16ឆ្នាំដើម្បីចាប់ផ្ដើមអាជីវកម្មរបស់ខ្លួនមហាស្ថិពន់លៀន Richard Branson បានមើលការខុសត្រូវក្រុមហ៊ុនជាច្រើនក៏ដូចជាបានជួបជាមួយនឹងអ្នកដឹកនាំនិងសារគ្រឿងអស្ចារ្យជាច្រើនផងដែរឆ្លងកាត់ការងារជាសហគ្រិនអស់រយៈពេល50ឆ្នាំមកនេះ Richard Branson បានកត់សម្គាល់ឃើញថាកំពូលសហគ្រិនជាច្រើនតែងតែចែករំលែកនៅចំណុចសំខាន់ទាំង5ដូចខាងក្រោមនេះដើម្បីឲ្យអ្នកអាចឈានឆ្ពោះទៅរកភាពជោគជ័យ1ទទួលយកហានិភ័យអ្នកដែលមានសំណាងក្នុងវិស័យជំនួញគឺជាអ្នកដែលបានត្រៀមខ្លួនទទួលយកហានិភ័យដ៏ធំដែលអាចកើតមានឡើងចំពោះរូបគេ Richard Branson បានសរសេរថាអ្នកអាចបង្កើតសំណាងឲ្យខ្លួនឯងបានដោយទទួលយកហានិភ័យដែលអ្នកគិតថាចាំបាច់ដើម្បីផ្លាស់ប្ដូរហើយឈានជើងទៅមុខរួចអ្នកនឹងជោគជ័យដូចគ្នានឹងដំបូងមានស្ថាបនិកផ្សេងទៀតតួយ៉ាង Bill Gates ស្ថាបនិកក្រុមហ៊ុន Microsoftលោក Peter Thiel ស្ថាបនិក PayPal និង Mark Zuckerberg ស្ថាបនិកក្រុមហ៊ុន Facebook Mark Zuckerberg បាននិយាយថា Peter គឺជាអ្នកដែលបានប្រាប់លោកថាពិភពលោកមានការប្រែប្រួលយ៉ាងឆាប់រហ័សហានិភ័យដ៏ធំធេងជាងគេដែលអ្នកត្រូវប្រឈមមុខគឺអ្នកមិនព្រមទទួលយកហានិភ័យអ្វីទាំងអស់នេះឯងទី2ទទួលយកការបរាជ័យគ្មាននរណាម្នាក់ចាប់ផ្ដើមឡើងដំបូងទទួលបានជោគជ័យឬធ្វើបានយ៉ាងត្រឹមត្រូវនោះទេអាជីវកម្មឬប្រៀបបាននឹងការលេងអុកអញ្ចឹងដែរអ្នកចាំបាច់ត្រូវរៀនពីកំហុសឆ្គងរបស់អ្នកឲ្យបានឆាប់រហ័សទើបអាចទទួលបានជោគជ័យនិងមិនបង្កកំហុសដូចមុនទៀត Richard Branson សរសេរទៀតថាសហគ្រិនជោគជ័យគឺជាមនុស្សដែលមិនខ្លាចការបរាជ័យហើយមនុស្សទាំងនោះគឺជាអ្នកដែលរៀនពីការបរាជ័យនិងបន្តឈានជើងទៅមុខជានិច្ចចំណុចទី3គោលដៅធំ Branson បាននិយាយថាពេលដែលយើងចាប់ដើមអាជីវកម្មដំបូងយើងខ្លួនឯងមើលមិនច្បាស់ទេថាតើអាជីវកម្មនេះអាចធំបានប៉ុណ្ណានោះសម្រាប់សហគ្រិនជោគជ័យគេមានតែគំនិតហើយពួកគេចាប់ដើមដើរតែម្ដងចំណុចទី4ក្រុមការងារខ្លាំងនិងមានប្រសិទ្ធភាពមិនមាននរណាម្នាក់អាចធ្វើការងារទាំងអស់ដោយខ្លួនឯងបានឡើយដូច្នេះយើងចាំបាច់ត្រូវបង្កើតក្រុមការងារដែលខ្លាំងនិងអាចធ្វើការងារបានយ៉ាងមានប្រសិទ្ធភាព Mark Zuckerberg ក៏យល់ស្របនឹងគំនិតនេះដែរលោកបាននិយាយថាមិនមាននរណាម្នាក់អាចធ្វើការងារតែម្នាក់ឯងបានឡើយពិសេសនៅពេលដែលអ្នកគិតថាការងារដែលចង់ធ្វើគឺជាការងារដ៏ធំសម្រាប់ពិភពលោកអ្នកចាំបាច់ត្រូវបង្កើតក្រុមការងារចំណុចទី5ជំនាញទំនាក់ទំនងការទំនាក់ទំនងគឺជារឿងដែលមិនអាចខ្វះបានយើងចាំបាច់ត្រូវភ្ជាប់ទំនាក់ទំនងជាមួយមនុស្សជុំវិញខ្លួននិងពិភពលោកហើយត្រូវរៀននិងអភិវឌ្ឍជំនាញ
ការទំនាក់ទំនងដែលមានប្រសិទ្ធភាពគឺលើសពីអ្វីដែលអ្នកគ្រាន់តែនិយាយសហគ្រិនជោគជ័យលំដាប់ពិភពលោកគឺជាមនុស្សដែលស្ដាប់ច្រើនជាងនិយាយរៀនហើយមិនយកទៅអនុវត្តស្មើនឹងមិនបានរៀន។